លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាប់ផ្ដើមរិះគន់គោលនយោបាយរបស់គណៈបកតូចតូចមួយចំនួនជាថ្មីឡើងវិញក្រោយពេលដែលគណៈបកហ៊ុនស៊ីនប៉ិចសន្យាលុបចោលបំណុលធនាគារដែលពលរដ្ឋជំពាក់និងគណៈបកប្រជាធិបតេយ្យមូលដ្ឋានសន្យាផ្ដល់ថវិកាជាតិជូនចាស់ជរាលោកហ៊ុនសែនបានប្រតិកម្មទៅនឹងប្រធានគណៈបកហ៊ុនស៊ីនប៉ិចគឺព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលបានសន្យាសងបំណុលធនាគារឲ្យប្រជាពលរដ្ឋដើម្បីតេទៀងប្រជាប្រិយភាពរបស់ព្រះអង្គឡើងវិញនោះលោកលើកឡើងដោយមិនបញ្ចេញឈ្មោះថាព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានលួចសរសេរសម្បត្តិទៅខ្ចីលុយលោកជាង1លានដុល្លារនៅមានអ្នកខ្លះថាបើគេឈ្នះគេនឹងសងបំណុលឲ្យប្រជាជនជួសប្រជាជនទាំងអស់នេះជាអំពើបោកប្រាស់មួយដែលគួរឲ្យខ្វះអៀនខ្លាំងណាស់ប្រហែលថ្ងៃប្រហែលអាទិត្យមុនទៅសេលុយទៅសេសម្បត្តិមកសងខ្ចីលុយខ្ញុំសោះស្រាប់តែឥឡូវបែរជាសន្យាសងលុយចំនួនប្រជាជនទាំងអស់មកទូទាំងប្រទេសចំពោះធនាគារតើប្រទេសណាដែលគេអាចធ្វើចឹងទៅរួចប្រទេសណាដែលអាចធ្វើចឹងទៅរួចបើធ្វើចឹងទៅបានចាំបាច់អីយើងទៅខ្ចីលុយពីបរទេសមកកសាងផ្លូវមកកសាងបរាយទឹកមកកសាងមន្ទីរពេទ្យនៅក្នុងប្រទេសរបស់យើងយើងមិនយកលុយទាំងនេះមកកសាងតែម្ដងទៅបលលោកហ៊ុនសែនក៏បានប្រមានទ្រង់រំរំរណរិទ្ធថាកុំឲ្យយកស្ថាប័នព្រះមហាក្សត្រទៅឃោសនាផ្សះភ្ជាប់ទៅនឹងបកព្រោះខ្លាចគ្មានអ្នកគាំទ្របកហ៊ុនស៊ីនប៉ិចនាំឲ្យធ្លាក់ចុះតម្លៃនៃស្ថាប័នព្រះមហាក្សត្រក្រៅពីនេះទៀតលោកហ៊ុនសែនក៏បានបញ្ចេញប្រតិកម្មទៅនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានសន្យាដែរថានឹងផ្ដល់ថវិកាប្រចាំខែឲ្យចាស់ជរា150,000រៀលក្នុងមួយខែលោកហ៊ុនសែនប្រាប់កម្មករនៅឯស្រុកស្អាងខេត្តកណ្ដាលថាអ្នកដាក់ចេញគោលនយោបាយទាំងអស់នេះថាជាជនបោកប្រាស់និងជាមនុស្សមិនដឹងពីថវិកាជាតិប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូមើលឃើញថាការស្រែកកំហកខ្លាំងៗរបស់លោកហ៊ុនសែនរិះគន់គោលនយោបាយរបស់ទ្រង់រណរដ្ឋឬក៏គណៈបកតូចៗមួយចំនួនទៀតនោះគឺគ្រាន់តែជាការសម្ដែងហើយក៏គ្មានប្រសិទ្ធភាពនោះដែរលោកហងវិទូយល់ថាការដាក់ចេញការប្រកួតឬក៏ការវាយប្រហារគោលនយោបាយគ្នាវាជារឿងធម្មតានៅក្នុងសង្គមប្រជាធិបតេយ្យក៏ប៉ុន្តែសម្រាប់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនអ្នកវិភាគផ្ដាល់ជាអនុសាសន៍ថាគួរតែមើលគោលនយោបាយរបស់ខ្លួនឯងឡើងវិញផងព្រោះគោលនយោបាយដែលបានដាក់ចេញមួយចំនួននោះក៏ជាគោលនយោបាយបោកប្រាស់ពលរដ្ឋដែរដោយសារតែរបបលោកមិនទាន់អនុវត្តតាមគោលនយោបាយដែលសន្យាបានត្រឹមត្រូវនោះទេបាទងាកមកព័ត៌មានតកតងជាមួយនឹងការឃោសនាបោះឆ្នោតមុនរដូវកាលនេះទៅវិញមន្ត្រីផ្នែកអង្គទេសនៃអង្គការនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដីសេរីនិងយុតិធននៅកម្ពុជាហៅកាត់ថា Conference លោកកនសវាងថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី30ខែឧសភានេះថាទង្វើរបស់លោកហ៊ុនសែននៅក្នុងការចោះចែកលុយដល់កម្មកររោងចក្រនឹងគឺជាការទិញសញ្ញាឆ្នោតដែលជាអំពើច្បាប់ហាមឃាត់លោកកនសវាងបន្ថែមថាសកម្មភាពបែបនេះមិនត្រឹមតែខុសច្បាប់នោះទេគឺខុសទាំងក្រមសីលធម៌ផងដែរការចែកលុយចែកកាក់អីអាហ្នឹងវាចូលកណ្ដាលពេញទឹកចិត្តហើយហ្នឹងអត់អត់ត្រូវតាមពីដើមមកគឺថាវាអត់អាចអនុញ្ញាតឲ្យប្រើប្រាស់អារីការចែកអំណោយការអីសម្រាប់ពេញទឹកចិត្តហ្នឹងទេបើក៏ប៉ុន្តែការចែកអំណោយជាលុយទៅដល់កម្មកររោងចក្រជាពិសេសគឺស្ត្រីមានផ្ទៃពោះនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តធ្វើយ៉ាងសស្រាក់សស្រាំតាំងតែពីក្រោយការបោះឆ្នោតឃុំសង្កាត់ក្រោយពេលដែលរបបលោកបានរំលាយគណៈបក្សសង្គ្រោះជាតិលោកហ៊ុនសែនក្នុងឋានៈជានាយករដ្ឋមន្ត្រីដែលជាមន្ត្រីសាធារណៈផងនោះបានចោះចែកលុយដល់កម្មករក្នុងគ្រប់វេទិកាសាធារណៈរួចហើយថែមទាំងអំពាវនាវឲ្យអ្នកទាំងនោះបោះឆ្នោតឲ្យគណៈបក្សកាន់អំណាចរបស់លោកដើម្បីលោកបានបន្តក្រាញអំណាចយ៉ាងតិចបាន10ឆ្នាំតទៅមុខទៀតបើទោះបីជាការធ្វើបែបនេះត្រូវបានអ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលចាត់ទុកថាបានធ្វើប្រះចាកពីទួនាទីរបស់នាយករដ្ឋមន្ត្រីក្នុងដំណែងយ៉ាងណាក្តីសូម្បីតែព្រឹកថ្ងៃទី30ខែឧសភានេះក៏លោកហ៊ុនសែននៅមិនទាន់បញ្ឈប់ការអំពាវនាវឲ្យពលរដ្ឋបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាក្នុងពេលដែលលោកចុះជួបកម្មកររោងចក្រនៅឯស្រុកស្អាងខេត្តកណ្ដាលនោះដែរលោកហ៊ុនសែនមិនមែនមិនដឹងថានេះជាអំពើខុសច្បាប់ទេតែនៅតែប្រព្រឹត្តនៅព្រឹកមិញនេះដដែលនេះលោកបានឲ្យដឹងថាការចែកអំណោយនិងអំពាវនាវដល់កម្មករដើម្បីរកសម្លេងឆ្នោតខុសរដូវកាលបែបនេះគឺល្មើសច្បាប់និងអាចទទួលទោសទៀតផងបើទោះបីជាលោកហ៊ុនសែនអះអាងថាលោកខ្លាចច្បាប់បោះឆ្នោតក៏ដោយក៏ប៉ុន្តែលោកអះអាងថាលោកនឹងគោរពតាមតែនៅក្នុងរយៈពេល21ថ្ងៃនៃយុទ្ធនាការឃោសនាបោះឆ្នោតតែប៉ុណ្ណោះក្រៅពីនោះលោកនឹងនៅតែបន្តសកម្មភាពបែបនេះតទៅទៀត
លោកធ្លាប់បានអះអាងរួចទៅហើយថាបើលោកឃោសនារកសម្លេងឆ្នោតខុសរដូវកាលបែបនេះក៏គ្មាននរណាហ៊ានធ្វើអ្វីលោកដែរក៏ប៉ុន្តែលោកកនសវាងស្នើថាបើលោកហ៊ុនសែននិងមន្ត្រីរាជការសាធារណៈដទៃទៀតចង់ចោះឃោសនាបោះឆ្នោតបំរើគណៈបកនយោបាយឬក៏បេក្ខជនណាមួយមុនរដូវកាលបែបនេះគួរតែនាំគ្នាធ្វើនៅក្រៅម៉ោងធ្វើការរដ្ឋនិងគួរតែលៀនលែងពីតួនាទីជាមន្ត្រីរាជការសាធារណៈជាមុនសិនហើយត្រូវជៀសវាងការប្រើប្រាស់ធនធានរដ្ឋដើម្បីប្រយោជន៍បកនិងបុគ្គលឯកជនដូច្នេះបលូននេះជាទីមេត្រីពាក់ព័ន្ធទៅនឹងការបោះឆ្នោតនេះដដែលគឺមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការ Conference លោកកនសវាងដដែលអំបញ្ញមិញនេះក៏បានសម្ដែងការភ្ញាក់ផ្អើលចំពោះសម្ដីរបស់អ្នកដឹកនាំសំទោសអ្នកណាំពាកក្រសួងយុតិធម៌លោកគឹមសន្តិភាពដែលត្រៀមចាត់វិធានការទៅលើប្រជាពលរដ្ឋទាំងឡាយណាដែលប្រើទឹកថ្នាំជ្រលក់មករៀមដៃដោយខ្លួនឯងដើម្បីគេចមិនទៅបោះឆ្នោតនៅពេលខាងមុខនេះលោកកនសវាងរិះគន់ថាការបញ្ចេញសារនេះអាចជាចេតនានៃការគំរាមកំហែងដល់ប្រជាពលរដ្ឋទុនខ្សោយព្រោះមិនទាន់មានច្បាប់ឯណាចែងកំណត់ពីទោសប្រមទានចំពោះអ្នកទាំងឡាយណាដែលគ្រាន់តែជ្រលក់ទឹកខ្មៅនៅក្នុងម្រាមដៃរបស់ខ្លួនដោយខ្លួនឯងនោះទេលោកថាការបោះឆ្នោតគឺជាការប្រើប្រាស់សិទ្ធិរបស់អ្នកបោះឆ្នោតហើយការប្រើសិទ្ធិនេះការសម្រេចចិត្តដោយខ្លួនឯងផងដែរបាទថាតើត្រូវបោះឆ្នោតឬក៏មិនត្រូវបោះឆ្នោតហើយចំណាយឯរឿងចលក់មរៀមដៃនោះក៏ជាផ្នែកមួយស្ថិតនៅក្នុងការសម្រេចចិត្តរបស់ប្រជាពលរដ្ឋខ្លួនឯងបើសិនជាមិនមានចំណុចដែលបញ្ជាក់ឲ្យច្បាស់លាស់អំពីហេតុផលថាតើការចលក់មរៀមដៃនោះមានទោសប្រមទានឬក៏ដោយប្រការណាមួយឲ្យបានត្រឹមត្រូវនឹងវាជាការហាក់ដូចជាសារនោះវាបង្ហាញជាលក្ខណៈនយោបាយទៅវិញហើយហាក់ដូចវាជាវាហាក់ដូចជាការបង្ហាញលក្ខណៈនយោបាយដែលមានលក្ខណៈទៅជាបកខំប្រជាពលរដ្ឋទៅវិញបើតាមខ្ញុំយល់ណាតែខ្ញុំមិនចោទឬក៏មិនថាអីសម្រាប់សារនោះទេព្រោះខ្ញុំមិនមែនជាអ្នកច្បាប់ប៉ុន្តែអូម៉ាន់តាខ្លួនខ្ញុំមួយណាហើយបើសិនជាអូម៉ាន់តាខ្ញុំអត់ទៅបោះឆ្នោតទូទៅតែខ្ញុំទៅបោះឆ្នោតហើយជឿខ្ញុំទៅយកស្អីមកគូមានដៃហើយទៅប្រាប់មិត្តភក្តិខ្ញុំតែអានោះវាជាទោសព្រមទាន់ដែរអីអានេះវាជាចំណុចមួយដែលត្រូវពិចារណាដល់អ្នកគ្នាហើយអញ្ចឹងបានថាត្រូវបកស្រាយបានច្បាស់ពីព្រោះវាជាវិរដ្ឋមិនមែនជាកាតព្វកិច្ចទេគឺជាការប្រើប្រាស់សិទ្ធិបើកាតព្វកិច្ចមានន័យថារដ្ឋត្រូវបំពេញកាតព្វកិច្ចនឹងឲ្យបានច្បាស់ហើយត្រូវថែបំពេញគ្រប់រាល់ជាវិរដ្ឋណាបាទប្រតិកម្មរបស់សង្គមស៊ីវិលបែបនេះគឺបន្ទាប់ពីអ្នកនាំពាក្យក្រសួងយុតិធម៌លោកគឹមសន្តិភាពផ្ដល់សម្ភារឲ្យកសែតក្នុងស្រុកកាលពីព្រឹកថ្ងៃទី30ខែឧសភានេះដែលបកស្រាយផ្លូវច្បាប់ថាការបន្លំខ្លួនទៅបោះឆ្នោតដោយជ្រលក់ទឹកខ្មៅផ្សេងនោះគឺជាអំពើទុច្ចរិតដើម្បីបង្កការភាន់ច្រឡំទៅលើចំនួនពិតប្រាកដនៃពលរដ្ឋដែលមិនបានទៅបោះឆ្នោតដែលនាំឲ្យចំនួនអ្នកបោះឆ្នោតច្រើនជាងចំនួនសន្លឹកឆ្នោតដែលបង្កឲ្យមានភពវរភាពវឹកវរនៅក្នុងសង្គមបានលោកគឹមសន្តិភាពបន្ថែមទៀតថាអ្នកដែលប្រព្រឹត្តប្រឆាំងទៅនឹងការផ្ដន្ទាទោសដាក់ពន្ធនាគារតាមច្បាប់ក៏ប៉ុន្តែលោកកនសវាងថាមិនមានចែងនៅក្នុងច្បាប់ណាមួយទេតកតងជាមួយនឹងចំណុចនេះអាស៊ីសេរីនៅពុំទាន់អាចតកតងអ្នកនាំពាក្យក្រសួងយុតិធម៌លោកគឹមសន្តិភាពដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី30ខែឧសភានេះបាទលោកអ្នកនាងជាទីមេត្រីតើលោកអ្នកនាងនឹងទៅចូលរួមបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេតើហេតុអ្វីបានជាលោកអ្នកនាងទៅបោះឆ្នោតឬក៏មិនទៅបោះឆ្នោតបាទសូមលោកនាងថតជារូបវីដេអូ selfie ដោយឆ្លើយសំណួរទាំងពីរខាងលើនេះរួចផ្ញើជាវីដេអូ selfie នេះមកកាន់ទំព័រ Facebook របស់អាស៊ីសេរីបាទសូមជម្រាបថាដើម្បីសុវត្ថិភាពរបស់លោកនាងយើងខ្ញុំនឹងមិនបង្ហាញអត្តសញ្ញាណរបស់លោកនាងឡើយបើសិនជាលោកនាងមិនចង់ឲ្យយើងបង្ហាញសូមអរគុណបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃពុធទី30ខែឧសភានេះបានស្ដីបន្ទោសលោកឥតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានដោះស្រាយមិនទាន់ចប់ករណីបញ្ហាកម្មករនិយោជិតទាមទារប្រាក់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារដោយសារតែថៅកែរោងចក្ររត់ចោលថ្លែងនៅចំពោះមុខកម្មករកម្មការិនីរោងចក្រជិត 15,000 នាក់នៅឯស្រុកស្អាងខេត្តកណ្ដាលព្រឹកមិញនេះលោកហ៊ុនសែនបានបញ្ជាឲ្យលោកឥតសំហេញប្រញាប់ដោះស្រាយបញ្ហានេះឲ្យបានឆាប់ហើយរាយការណ៍ជូនលោកជាវិងរាយការណ៍អាចតកតងជាមួយនឹងករណីកម្មករនយោជិតដែលចិត្តមកធ្វើបាតកម្មឬក៏ដាក់ញាតនៅឯគេហដ្ឋានរបស់លោកលោកសូមឲ្យរាយការណ៍ដើម្បីជៀសវាងកុំឲ្យកម្មករមកដាក់ញាតទាន់លោកហ៊ុនសែនថ្លែងថានៅក្នុងខែមិថុនាខាងមុខនេះរបបរបស់លោកនឹងធ្វើវិសោធនកម្មច្បាប់ស្ដីពីការងារពាក់ព័ន្ធទៅនឹងរយៈពេលកំណត់ដោយច្បាប់នៃការបើកប្រាក់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារជូនកម្មករនយោជិតល
ោកថាវិសោធនកម្មថ្មីនេះនឹងតម្រូវឲ្យតកែរោងចក្រត្រូវតែបើកប្រាក់អតីតភាពឲ្យកម្មករនិយោជិតនៅរាល់6ខែម្ដងជាកំហិតដើម្បីជៀសវាងបញ្ហាដែលតកែរោងចក្ររត់ចោលរោងចក្រឬក៏ប្រកាសខ្សែធនក្នុងគោលបំណងគេចវេះពីការទទួលខុសត្រូវនេះហើយបន្ទុកនេះត្រូវធ្លាក់ទៅលើរបបរបស់លោកទៅវិញដូច្នេះបានសង្កេតថាយើងបណ្ដោយទុកហើយថាកែរោងចក្រជំពាក់កម្មករយូរពេកដល់ទៅពេលដែលម្ចាស់រោងចក្រដួលរលំទំងន់អមរេកទាំងប្រមាណធ្លាក់មកលើរាជរដ្ឋាភិបាលទាំងអស់ធ្លាក់មកលើរាជរដ្ឋាភិបាលទាំងអស់អញ្ចឹងទេនៅថ្ងៃស្អែកនេះថ្ងៃស្អែកមិនតថ្ងៃស្អែកទេប្រមាណថ្ងៃកក្នុងខែ6នេះច្បាប់នឹងត្រូវធ្វើសោតនកម្ម6ខែត្រូវបើកជូនម្ដងមិនត្រូវឲ្យជំពាក់យូរទេឲ្យតែ6ខែទេ6ខែមកក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរកឃើញថាមានរោងចក្រចំនួន9ដែលត្រូវថកែរត់ចោលដោយមិនបានបើកប្រាក់ខែប្រាក់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារឲ្យកម្មករនិយោជិតហើយក្រសួងក៏បានដោះស្រាយរួចបានចំនួន4រោងចក្រហើយនៅសល់5រោងចក្រទៀតដែលក្រសួងកំពុងប្រមូលទិន្នន័យទោះជាយ៉ាងណាក៏ដោយក្រុមសហជីពធ្លាប់ទាមទារម្ដងហើយម្ដងទៀតឲ្យរដ្ឋាភិបាលមានវិធានការផ្លូវច្បាប់ដើម្បីចាត់ការទៅលើក្រុមថកែរោងចក្រដែលតែងទៅរត់ចោលកម្មករនិយោជិតនិងមិនទទួលខុសត្រូវចំពោះអត្ថប្រយោជន៍និងប្រាក់អតីតភាពនោះបាទពាក់ព័ន្ធទៅនឹងបញ្ហារបស់កម្មករនិយោជិតនេះដែរមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ស្នើឲ្យក្រសួងការងារបើកការស៊ើបអង្កេតរកមូលហេតុពិតប្រាកដនៃការដួលសន្លប់កម្មករ117នាក់នៅក្នុងរោងចក្រ Starit សេចក្តីថ្លែងការណ៍របស់អង្គការសង្ត្រាល់ចុះថ្ងៃទី30ខែឧសភានេះឲ្យដឹងថាការស្វែងរកមូលហេតុពិតនៃការដួលសន្លប់និងធានាថារោងចក្រនេះអនុវត្តបានយ៉ាងត្រឹមត្រូវតាមច្បាប់ស្តីពីការងារនិងប្រកាសដែលពាក់ព័ន្ធកាលពីថ្ងៃទី28ខែឧសភាកន្លងទៅនេះកម្មករជាង100នាក់បានដួលសន្លប់ជាបន្តបន្ទាប់នៅរោងចក្រផលិតកាតាបនិងកាបូបស្ពាយឈ្មោះថា Starit ស្ថិតនៅក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលអង្គការសង្ត្រាល់បានជួបជាមួយនឹងកម្មករប្រមាណជា60នាក់សម្រាប់នៅមន្ទីរពេទ្យបង្អែកនិងមន្ទីរសម្រាប់ព្យាបាលឯកជនដែលកម្មករភាគច្រើនជាស្ត្រីកម្មករបានប្រាប់មកអង្គការសង្ត្រាល់ថាករណីដួលសន្លប់នេះគឺបានកើតឡើងក្នុងដំណាក់កាល3ផ្សេងៗគ្នាពួកគេមិនដឹងមូលហេតុច្បាស់លាស់នៃការដួលសន្លប់នេះនៅឡើយទេក៏ប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយចំនួនបានលើកឡើងថាការដួលសន្លប់នេះគឺដោយសារតែមានការជះចំហាយក្លិនម្យ៉ាងពីអាគារក្បែរនោះកម្មករថាចំហាយក្លិននោះចេញពីសារធាតុគីមីម្យ៉ាងដែលត្រូវបានគេបាញ់នៅក្បែរនោះហើយកម្មករក៏រអ៊ូរទាំដែរថាលក្ខខណ្ឌការងារនៅរោងចក្រ Starit គឺក្តៅខ្លាំងនិងមិនទទួលបានខ្យល់ត្រជាក់ហើយគ្រាន់តែមានបង្អួចសម្រាប់ខ្យល់ចេញចូលតែប៉ុណ្ណោះឯងកាលពីដើមខែកុម្ភៈឆ្នាំ2018កន្លងទៅនេះលោកហ៊ុនសែនក៏បានស្នើឲ្យស្ថាប័នជំនាញសហការគ្នាស្រាវជ្រាវរកមូលហេតុឲ្យបានច្បាស់លាស់ដែលនាំឲ្យកម្មករនិយោជិតខ្មែរដួលសន្លប់ញឹកញាប់បែបនេះក៏ប៉ុន្តែរហូតមកដល់ពេលនេះនៅតែមិនទាន់មានលទ្ធផលផ្លូវការណាមួយបង្ហាញពីមូលហេតុពិតប្រាកដនៃការដួលសន្លប់នេះនៅឡើយទេយោងតាមរបាយការណ៍របស់ក្រមការងារទប់ស្កាត់ករណីសន្លប់និងបង្ការគ្រោះថ្នាក់គ្រោះនៅកន្លែងការងាររបស់ក្រមការងារឲ្យដឹងថាក្រមការងាររបស់ក្រសួងបានឲ្យដឹងថានៅក្នុងឆ្នាំ2017កន្លងទៅនេះមានករណីកម្មករសន្លប់ចំនួន22រោងចក្រស្មើនឹងចំនួន1603នាក់នៅក្នុងនោះកម្មការនីចំនួន1599នាក់បាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងទស្សនាបទសម្ភាសន៍រវាងលោកតាំងសារ៉ាដានិងលោករងឈុនប្រធានសហភាពសហជីពកម្ពុជានៅក្នុងការផ្សាយវិទ្យុមុននេះបន្តិចជុំវិញរឿងរ៉ាវនេះដូចតទៅបាទជំរាបសួរលោករងឈុនបាទបាទជំរាបសួរលោករងឈុនតើបញ្ហានៃការដួលសន្លប់កម្មករនេះតើរដ្ឋាភិបាលគួរតែមានវិធានការបែបណាដែរដើម្បីទប់ស្កាត់ការដួលសន្លប់នេះឲ្យមានប្រសិទ្ធភាពបាទជាការពិតការដួលសន្លប់របស់បងប្អូនកម្មករនិយោជិតជារឿយៗយើងតែងតែឃើញការដួលសន្លប់ជារៀងរាល់ឆ្នាំហើយវិធានការរបស់ក្រសួងការងារឬជារដ្ឋាភិបាលបានតែឃើញតែលើកឡើងប៉ុន្តែប្រសិទ្ធភាពនៅតែមិនមានហើយមិនទាន់ថាការស្រាវជ្រាវឲ្យប្រកបជាថាតើវាបណ្ដាលមកពីមូលហេតុអីឲ្យច្បាស់ហើយយើងត្រូវតែធ្វើម៉េចដើម្បីសិក្សាស្រាវជ្រាវរកមូលហេតុឲ្យជាក់លាក់ហើយបន្ទាប់មកក្រសួងការងារត្រូវដាក់វិធានការត្រួតពិនិត្យមើលតាមបណ្ដារោងចក្រនីមួយៗជៀសវាងនៅពេលដែលកម្មករ
ដួលសន្លប់ហើយបានយើងរកអវិធានការទៅធ្វើនេះធ្វើនោះយើងត្រូវតែបង្ការជាមុនកុំឲ្យមានការដួលសន្លប់ដល់បងប្អូនកម្មករកម្មការនីតទៀតជាពិសេសបរិយាកាសនៅក្នុងរោងចក្រទី2ពីបញ្ហាក្លិនគីមីមកពីកណាត់ហើយនឹងបញ្ហាមួយទៀតបញ្ហាសុខភាពរបស់កម្មករកម្មការនីណាបាទក្រសួងត្រូវតែមានវិធានការយកចិត្តទុកដាក់ជុំវិញបញ្ហាទាំងអស់នេះបាទបាទលោករងឈុនតើបញ្ហានេះរោងចក្រគួរមានការទទួលខុសត្រូវបែបណាដែរចំពោះការដួលសន្លប់នេះបាទអឺរោងចក្រត្រូវតែមានការទទួលខុសត្រូវចំពោះកម្មករនិយោជិតរបស់ខ្លួនដែលនៅបម្រើការងារនៅក្នុងរោងចក្ររបស់ខ្លួនពីព្រោះអឺនៅមានការទទួលខុសត្រូវហើយក្រសួងការងារក៏ត្រូវត្រួតពិនិត្យនៅរាល់អគារដែលត្រូវសាងសង់នឹងវាទៅតាមបទកថាជាតិឬមួយយ៉ាងណាឬមួយវាមិនត្រូវបទកថាទីត្រូវតែឲ្យរុះរើត្រូវតែធ្វើម៉េចតម្រូវឲ្យទៅតាមបទកថាមានខ្ចលបរិយាកាសគ្រប់គ្រាន់ក្នុងកថាបរិមាណមនុស្សប្រមាណពាន់ត្រូវដាក់អំពងស្រុកខ្ចលប្រមាណត្រូវឲ្យវាស៊ីចង្វាក់គ្នាជាវៀងកុំឲ្យប៉ះពាល់ដល់សុខភាពដល់គេថាកម្ដៅខ្លាំងដល់កម្មករកម្មការនីហើយនយោជកត្រូវតែគោរពទៅតាមការណែនាំរបស់ក្រសួងអាការងារហើយបើសិនជានយោជកមិនបានអនុវត្តម្ចាស់អាគារបានអនុវត្តទៅតាមការណែនាំតម្រូវពីអ្នកបច្ចេកទេសពីក្រសួងកាងារក្រសួងកាងារត្រូវតែមានផាកត្រូវដាក់ទណ្ឌកម្មអ្នកដែលមិនបានគោរពមិនបានអនុវត្តហ្នឹងបាទតើទណ្ឌកម្មហ្នឹងគួរមានទណ្ឌកម្មបែបណាដែរបាទលោកអាចបញ្យលខ្លះបានទេអឺទណ្ឌកម្មអាហ្នឹងយើងត្រូវមានកំណត់នៅក្នុងច្បាប់ឬមួយក្នុងថាអនុក្រឹត្យណាមួយទៅអ្នកដែលមិនគោរពទៅតាមការណែនាំរបស់ក្រសួងដូចជាទណ្ឌកម្មផាកជាប្រាក់រហូតទៅដល់ថាផ្ដន់ទាសទោសអីចឹងទៅបាទយើងកុំឲ្យដល់តែមានបញ្ហាកើតឡើងហើយអានឹងគេថាម្នាក់ឆ្លើយដាក់ទៅម្នាក់ហើយរកបញ្ហាជាក់លាក់ហ្នឹងរកមិនដែលឃើញថាកម្មកោនៅតែដួលឆ្លត់ជារៀងរាល់ឆ្នាំហើយមកក្នុងមួយឆ្នាំមួយឆ្នាំយើងក៏សង្កត់ឃើញថាវាកាន់តែកើនខ្ពស់ជាមួយឆ្នាំបន្ទាប់អញ្ចឹងយើងធ្វើម៉េចត្រូវកាត់បន្ថយពីមួយឆ្នាំទៅមួយឆ្នាំរហូតទៅដល់គ្មានការសន្លប់នៅតាមបណ្ដារោងចក្របាទបាទលោករងជនមួយទៀតដែរដូចថាកន្លងមកបេឡារបបសន្តិសុខសង្គមបានវាតម្លៃថាការដួលសន្លប់របស់ក្រុមកម្មករហ្នឹងគឺថាដោយសារតែកម្មករហ្នឹងសម្រាប់មិនគ្រប់គ្រាន់មានបញ្ហាសុខភាពខ្លួនឯងឬក៏មានការភ័យស្លន់ស្លោដែលនាំឲ្យមានការសន្លប់តគ្នាតើលោកយល់ស្របទៅលើការលើកឡើងនេះដែរទេបាទចំពោះខ្ញុំមិនយល់ស្របមិនឆ្លើយដាក់បន្ទុកទៅលើបងប្អូនកម្មករកម្មការនីទេយើងដឹងហើយថាកម្មកកម្មការនីគាត់ទទួលបានប្រាក់ខែទៀតដូច្នេះហើយគាត់ត្រូវចំណាយពេលវេលាច្រើនដើម្បីថែម៉ោងទទួលបានប្រាក់កម្រៃច្រើនយកមកគត់គង់ក្រុមគ្រួសាររបស់គាត់ហើយទី2គាត់ហូបចុកមិនបានគ្រប់គ្រាន់បាទដោយសារតែគាត់ចែករំលែកប្រាក់ឈ្នួលរបស់គាត់ទៅឪពុកម្ដាយទៅគ្រួសារអីចឹងទៅ3បរិយាកាសរួមចាក់ក្តៅអញ្ចឹងហើយយើងមិនអាចឆ្លើយដាក់បន្ទុកយករួចខ្លួនឯងហើយដាក់បន្ទុកទៅលើបងប្អូនកម្មករនោះទេហេតុផលដែលគាត់អត់ល្ងួយដោយសារគាត់ថែម៉ោងច្រើនគាត់ចង់បានកម្រៃច្រើនដើម្បីយកមកផ្គត់ផ្គង់គ្រួសារហើយហូបចុកសំចៃដូច្នេះហើយគាត់មិនមានថាអាហាររូបធម្មនឹងមិនគ្រប់គ្រាន់ធ្វើឲ្យគាត់មានការចុកខ្សោយណាមួយបណ្ដាលរោងចក្រនឹងវាក្តៅផងចំណងវាសិតតែជាបញ្ហាហើយបញ្ហាទាំងអស់ហ្នឹងក៏សួងជាអ្នកយកចិត្តទុកដាក់ហើយដោះស្រាយថាត្រូវធ្វើម៉េចដើម្បីឲ្យកម្មករគាត់ធ្វើការបានស្រួលទទួលប្រាក់ឈ្នួលសមរម្យអាចរស់បានកាត់បន្ថយការខិតខំប្រឹងប្រែងចំណាយពេលវេលាថែម៉ោងសពបែបយ៉ាងហ្នឹងបាទបាទលោករងជនមួយទៀតដែរដូចថាពាក់ព័ន្ធទៅនឹងបញ្ហានៃការរត់ចោលកម្មករពីថកែម្ដងតើការរត់ចោលនេះតើរដ្ឋាភិបាលគួរមានការការពារឬក៏បង្ការយ៉ាងណាដែរកុំឲ្យមានបញ្ហានេះកើតឡើងនឹងលោករងជនបាទ
បញ្ហាទាំងអស់នេះបើយើងមើលអំពីសមត្ថភាពរបស់ក្រសួងកាងារក៏ដូចជារដ្ឋាភិបាលមានសមត្ថភាពទប់ស្កាត់ចំពោះបញ្ហាទាំងអស់ហ្នឹងប៉ុន្តែហេតុផលអីបានជានយោជកតែងតែរត់រួចខ្លួនហើយមិនបាត់ខ្លួននយោជកនឹងបានទៀតដឹងហើយនៅតាមបណ្ដារោងចក្រភាគច្រើនតែងតែមានគេថាមន្ត្រីធំធំមួយចំនួនកាងនៅពីក្រោយខ្នងហើយនឹងមានអំពើពុករលួយនៅក្នុងនឹងហើយហើយអ្នកដែលទទួលរងគ្រោះគឺបងប្អូនកម្មកកម្មការនីហើយរាល់បញ្ហាទាំងអស់ហ្នឹងដូចនៅក្នុងច្បាប់ពាណិជ្ជកម្មក្តីតែនៅថាអ្នកដែលវានិយោគទុនទៅតែដាក់តម្កល់លុយនៅរតនាគារជាតិហើយរោងចក្រក៏ត្រូវតែធ្វើអញ្ចឹងដែរទៅតែតម្កល់លុយនៅក្នុងរតនាគារជាតិនៅពេលដែលនយោជៈរត់ចោលរោងចក្រពេលហ្នឹងយកលុយហ្នឹងយកមកផ្ដល់សំណងជូននៅបងប្អូនកម្មករកម្មការនីបាទមិនត្រូវឲ្យកិច្ចរួចខ្លួនហើយកម្មករដេកនៅមុខរោងចក្ររាប់ខែពុំមានដំណោះស្រាយយើងមើលទៅវេទនាណាស់ហើយរឿងនេះវាមិនមែនរឿងអីដែលលំបាកទេលំបាកគឺអ្នកគ្រប់គ្រងក្រសួងការងារនឹងតែម្ដងបាទវាពាក់ព័ន្ធទៅនឹងអំពើពុករលួយនៅក្នុងនោះពាក់ព័ន្ធទៅនឹងអ្នកការនៅក្នុងរោងចក្រដែលមានខ្នងធំធំខ្នងបង្អែកធំធំដូច្នេះហើយនយោជកតែងតែកិច្ចវេះពីការទទួលខុសត្រូវចំពោះកម្មកកម្មការនីនឹងបាទតើលោកអាចបញ្ចេញឈ្មោះក្រុមមន្ត្រីធំធំដែលកាងពីក្រោយរោងចក្រហើយធ្វើឲ្យថកែរោងចក្ររត់ចោលនឹងដែរទេបាទមកខ្ញុំកណចង់ជំរាបប៉ុណ្ណឹងយើងមិនទៅបញ្ចេញឈ្មោះឲ្យគេទៅបានគាត់ថាបើដឹងហើយលឺហើយត្រូវតែធ្វើកែលម្អបាទពាក់ព័ន្ធនឹងបញ្ហានេះតើលោកមានវិធានការយ៉ាងណាជាផ្លូវការក្នុងការទាមទារឲ្យមានការលុបបំបាត់នៃការរត់ចោលនៃការបង្កលក្ខណៈស្មុគស្មាញដល់កម្មករទាំងអស់ហ្នឹងបាទវិធានការសំខាន់គឺក្រសួងការងារក៏ដូចជារដ្ឋាភិបាលត្រូវតែជំរុញឲ្យនិយោជកអ្នកវិនិយោគហ្នឹងយកលុយទៅតម្កល់នៅរតនាគារជាតិនៅពេលដែលគាត់កិច្ចវាយើងយកលុយហ្នឹងមកផ្ដល់សំណងជូនដល់បងប្អូនកម្មករកម្មការនីនេះជាវិធីមួយដ៏ល្អសម្រាប់ដោះស្រាយជូនដល់បងប្អូនកម្មករកម្មការនីបាទបាទសូមអរគុណច្រើនលោករងឈុនដែលបានចំណាយពេលជាមួយនឹងវុទ្ធុអាស៊ីសេរីនៅពេលនេះបាទបាទសូមអរគុណបាទសូមជម្រាបលាអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជា?កម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតក្នុងចំណោមប្រជាជនសរុបជិត3000លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបទៅលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកអ្នកនាងជាទីមេត្រីងារព័ត៌មានពាក់ព័ន្ធជាមួយនឹងអ្នកធ្វើការងារតាមផ្ទះវិញម្ដងសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី30ខែឧសភានេះបានសម្រេចឃុំខ្លួនថៅកែហាងឈ្មោះថាមេងរតពិសីហៅសុភាដែលរងការចោទប្រកាន់ថាបានប្រើហិង្សាលើក្មេងស្រីបម្រើការងារនៅក្នុងផ្ទះក្រោមការចោទប្រកាន់ពីបទហិង្សាមានស្ថានទម្ងន់ទោសតាក់ទងទៅនឹងជនរងគ្រោះតាមមាត្រា219នៃក្រមព្រហ្មទណ្ឌបើយោងតាមមាត្រា219នៃក្រមព្រហ្មទណ្ឌនេះជនសង្ស័យនឹងត្រូវប្រឈមនឹងការជាប់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំហើយពីនៃជាប្រាក់4លានរៀលដល់10លានរៀលបើសិនជាតុលាការរកឃើញថាបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់មែននោះប
បាទជនត្រូវចោតត្រូវបានបញ្ជូនទៅឃុំខ្លួននៅបណ្ដោះអាសន្នទៅហើយនៅក្នុងពន្ធនាគារដើម្បីរងចាំសវនាការកាលពីថ្ងៃទី27ខែឧសភាសមត្ថកិច្ចឃាត់ខ្លួនឈ្មោះរដ្ឋពិសីនេះគឺមេរដ្ឋពិសីករណីហឹង្សាលើក្មេងស្រីម្នាក់ជាអ្នកបម្រើការងារនៅក្នុងផ្ទះអ្នកលក់សម្លៀកបំពាក់មួយកន្លែងនៅខណ្ឌពោធិ៍សែនជ័យជនរងគ្រោះអះអាងថានាងត្រូវស្ត្រីម្ចាស់ផ្ទះប្រើអំពើហឹង្សាលើរូបរាងកាយនាងសឹងតែរាល់ថ្ងៃដោយវាយផងធាក់ផងនិងបង្អត់អាហារជាដើមទរណកម្មនេះបានកើតឡើងអស់រយៈពេល4ឆ្នាំមកហើយក៏ប៉ុន្តែទើបតែបែកការបន្ទាប់ពីអ្នកជិតខាងបានផ្ដល់ដំណឹងនេះដល់អ្នកសារព័ត៌មាននិងសមត្ថកិច្ចមូលដ្ឋានក្រោយសមត្ថកិច្ចបានជួយសង្គ្រោះកុមាររងគ្រោះនោះមានសភាពស្លេកស្លាំងនិងមានស្លាកស្នាមជាំនិងរបួសពេញខ្លួនដូចជានៅលើក្បាលដៃនិងជើងជាដើមបលូននាងជាទីមេត្រីលោកនាងទើបបានទេសនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទឈ្មោះណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា